សត្វកន្ទេបម៉ែប្រៃណាប្រៃណាកន្ទេបជុំយៅខ្លងយៅខ្លងកន្ទ្រឹបកន្ត្រងយ៉ាយៅពេបយៅពេបបាក់ស្លឹកជីវេតយ៉ាជីណាយ៉ាចមាខងខរវេអាមេធីតារេយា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 យនាងកំយំអីណាចៅតាអងសត្វក្រលីងក្រឡងអើយប្រៃណាប្រៃណាក្រលីងក្រឡងយំអាចាកលេងមិនជាកលេងអាកុកចែវទួយចប់ជីចប់ជីរៀលកលេងពីរៀលកលេងអាមេធីតារេយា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 យនាងកំយំអីណាចៅតាអោសត្វទីតុយអើយប្រៃណាប្រៃណាដែលទីតុយយំស៊ីមួយទូសងមួយទូអីស៊ីមួយទូសងមួយទូទីតុយពើតពើងស្រុកយើងជាទេអាមេធីតារេយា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 យដើរទៅកំយំអីណាចៅ